ថ្ងៃនេះខ្ញុំនឹងណែនាំពីឡានស្រីម៉ូដែលថ្មី Ranger 2015 Jeng ban pimok apa jeng jeng dau panau thamai rubring thamai jingking kut HID Ranger pipon apa muai jeng ban pelah pada screen dau jis screen thom dai pra touch screen jeng pra touch screen ha jeng min papuan pici jis sembelai nelu jeng kut ha jeng min mui tiat ke spek dai acha jeng ke ha ada adaptive cruise control ke jis spek mui dai lan ke bicuai patoy lebun nepe dai lan pimok ke patoy lebun dai គឺស្ដាយស្វាយប្រវត្តិហើយយើងមានមួយទៀតគេហៅថា voice command គឺយើងបជាជាសម្លេងនៅជាសម្លេងដូចជាបទចម្រៀងចាក់បទចម្រៀងខទៅមិត្តភ័ក្ដិឬក៏ខទៅពីណាគេក៏ដោយហើយមួយទៀតគឺយើងមានគេហៅថាបជាដោយបជាម៉ាស៊ីនត្រជាក់ដោយប្រើសម្លេងពីមុនយើងប្រើចុចចេះចេះប៉ុន្តែឥឡូវហ្នឹងគឺយើងប្រើ ពជាជាសម្លេងដោយនីជេជាមួយនឹងស៊ីនគេហៅថាស៊ីនធ្វើការងារស្រួលហើយយើងនៅការបបបែងគឺវាធូរសម្រាប់driver ដែលគាត់ប្រើប្រាស់ចង្កូតហ្នឹងព្រមទាំងជាមួយនឹងតាប្លូស្បែកថ្មីដែលមើលទៅ ហើយយើងមានទាំងគេហៅថា transmission ហ្នឹងគឺ Casemi Auto យើងបានប្រើទាំងលេខដៃក៏បានប្រើទាំងលេខអូតូក៏បានព្រមទាំងយើងមានពងសម្រាប់ភាពចំនួន 6 ពងស្វាមួយព្រមទាំងឃូបុកយើងមានឃូបុកមួយទៀតយើងមានពងសម្រាប់ភាព 6 គឺមួយកន្លែងចង្កូតទី 2 កន្លែងផាសិនជឺទី 3 កន្លែងកៅអីមួយទៀតកន្លែងនេះហើយនឹងដែលអស្ចារ្យគេគេហៅថា ខ្វៀអ្វីដែលអស្ចារ្យជាងនឹងទៀតយើងមានពូដែលស្រស់ស្អាតបំផុតស៊េរី2006ឌីហ្សាញមកដើម្បីមើលមើលទៅភ្លឺស្អាតមែនតើមកហើយកតុយយើងខាងក្រោយនេះគឺយើងផ្ទុកបានតដល់1 តោនកន្លះខ្លាំងមែនតើ1 តោនកន្លះហើយយើងសដោងយើងសដោងឡានពីក្រោយបានតដល់ឡាន 3 តោន